យោងតាមរបាយការណ៍របស់សាលាអន្តរជាតិ IEL បានបង្ហាញថាក្នុងឆ្នាំសិក្សាកន្លងទៅនេះសិស្សានុសិស្សបឋមសិក្សាមធ្យមសិក្សាចំណេះទូទៅខ្មែរនិងសិស្សមត្តេយ្យសិក្សាបឋមសិក្សាភាសាអង់គ្លេសព្រមទាំងសិស្សភាសាអង់គ្លេសទូទៅទាំងអស់បានខិតខំប្រឹងប្រែងសិក្សារៀនសូត្ររហូតទទួលបានលទ្ធផលគួរជាទីពេញចិត្តក្នុងនោះមានសិស្សសាលាអន្តរជាតិ IEL ចំនួន159នាក់បានទទួលបានសរសើរឆ្នាំសិក្សា 2012-2013 និងចំនួន74នាក់បានទទួលអាហារូបករណ៍សម្រាប់ឆ្នាំសិក្សាបន្តទៀតក្នុងនោះមានសិស្សបឋមសិក្សាជាប់មជ្ឈមភាគត្រូវឡើងថ្នាក់មាន 98% ក្នុងចំណោមនោះមាន 30 នាក់ទទួលបានប័ណ្ណសរសើរនិង 26 នាក់ជាប់និទេស ABC ត្រូវបានលើកទឹកចិត្តពីសាលាអន្តរជាតិ IEL ដោយផ្ដល់អាហារូបករណ៍ចំនួន 30% សម្រាប់ឆ្នាំសិក្សាបន្ទាប់ឯផ្នែកមជ្ឈមសិក្សាត្រូវឡើងថ្នាក់មានចំនួន 99.5% ដែលមានសិស្សទទួលបានប័ណ្ណសរសើរ 24 នាក់និងទទួលបានអាហារូបករណ៍ចំនួន 15 នាក់ចំណែកផ្នែកមត្តេយ្យសិក្សានិងបឋមសិក្សាភាសាអង់គ្លេសសិស្សដែលទទួលបានសរសើរមាន 45 នាក់និងទទួលបានអាហារូបករណ៍មានចំនួន 15 នាក់និងផ្នែកភាសាអង់គ្លេសទូទៅទទួលបានប័ណ្ណសរសើរចំនួន 60 នាក់និងអាហារូបករណ៍ចំនួន 18 នាក់សរុបជាលទ្ធផលឃើញថាចំនួនសិស្សមានកំណើន 25% បើធៀបនឹងចំនួនសិស្សឆ្នាំសិក្សា 2001-2012 ពិធីប្រគល់ប័ណ្ណសរសើរនេះត្រូវបានធ្វើឡើងនៅសាលាអន្តរជាតិ IEL តាមបណ្ដោយផ្លូវ 68 ក្នុងសង្កាត់ទួលសង្កែខណ្ឌសីកែវរាជធានីភ្នំពេញនាព្រឹកថ្ងៃសៅរ៍ទី 6 ខែកក្កដាឆ្នាំ 2013ចាំបងត្រូវដើរទៅខាងនោះបងដើរទៅខាងនោះតោះនេះខ្ញុំជម្រាបជូននៅកម្មវិធីនៅក្នុងថ្ងៃនេះផងដែរថាកម្មវិធីទី1បង្កើតបន្ទុកជាតិបន្ទាប់មកប្រកាសគណៈបតីការសម្ដែងរបាំជូនពរដោយសិស្សសាលាអន្តរជាតិ IEL ជួយសងដោយសិស្សថ្នាក់ទី10របស់សាលាអន្តរជាតិ IEL និងកម្មវិធីបន្តទៀតគឺការផ្ដល់រង្វាន់លើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូចំណេះទូទៅខ្មែរទាំងអស់នេះរីករាយទស្សនារបាំជូនពរដែលសម្ដែងដោយសិស្សសាលាអន្តរជាតិ IEL ចាសូមគោរពអញ្ជើញទស្សនាទាំងអស់គ្នាចាសូមអរគុណHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
ឡងទៅនេះសិស្សានុសិស្សទាំងអស់រួមមានសិស្សបឋមសិក្សានិងមធ្យមសិក្សាចំណេះទូទៅខ្មែរសិស្សមត្តេយ្យនិងសិស្សបឋមសិក្សាភាសាអង់គ្លេសនិងសិស្សសិក្សាភាសាអង់គ្លេសទូទៅទាំងអស់គ្នាបានខិតខំប្រឹងប្រែងយកចិត្តដាក់រៀនសូត្រដោយទទួលបាននូវលទ្ធផលគួរឲ្យកត់សម្គាល់ក្នុងឆ្នាំសិក្សានេះសិស្សបឋមសិក្សាជាប់ថាកម្មវិធីសិក្សានៅសាលាវិទ្យាល័យរបស់យើងគឺយើងមានទាំងកម្មវិធីសិក្សាចំណេះទៅខ្មែរដែលមានពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12បញ្ចប់ឆ្នាំសិក្សានៅសាលារបស់យើងតែម្ដងហើយក៏មានកម្មវិធីសិក្សាភាសាអង់គ្លេសទាំងចំណេះទៅបែបភាសាអង់គ្លេសនិងសមាគមភាសាយុវជននិងកីឡារាជធានីភ្នំពេញថ្ងៃនេះជាថ្ងៃបញ្ចប់ឆ្នាំសិក្សា2012-2013របស់សាលាអន្តរច្បាស់លាស់មានបច្ចេកទេសបង្រៀនត្រឹមត្រូវនិងមានអនុវត្តវិធីសាស្ត្រល្អៗសិស្សានុសិស្សត្រូវបានដាក់ឲ្យសិក្សាមុខវិជ្ជាផ្សេងៗបន្ថែមទៀតដូចអត្ថាភិបាលខាងលើដែលជាបំណិនជីវិតជួយដល់ភាពប្រឹងប្រែងនៅរាងកាយនាំមកនូវសុខភាពនិងការរីកចម្រើនល្អនៃកាយសម្បទាជំរុញដល់ការសិក្សាមានភាពរីកចម្រើនជាទៀងទាត់កុំឲ្យគិតខ្លាចសូមអរគុណបាទចាសូមអរគុណលោកនាយកដែលមានប្រសាសន៍យ៉ាងបោះក្បាយជូនទៅដល់សិស្សានុសិស្សទាំងអស់កម្មវិធីសិក្សាចំណេះទូទៅខ្មែរនិងអង់គ្លេសដែលអនុញ្ញាតឲ្យយើងខ្ញុំមានមូលដ្ឋានគ្រឹះនៃចំណេះដឹងគ្រប់គ្រាន់និងសមស្របសម្រាប់បន្តការសិក្សានៅក្រៅនៅចាសូមអរគុណថាជាបន្តនេះសូមអរ The academic year 2012 and 2013. IEL is a well-developed school which focuses on the high quality of itsបាទសូមអរគុណដល់លោកនាយកដែលបានផ្ដល់កិត្តិយសការប្រឡងបញ្ចប់ការសិក្សាមធ្យមសិក្សាទុតិយភូមិនៅពេលចាប់ឆាក់កំពុងនេះអញ្ចឹងដំបូងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាយកនិងស្រីរាជការដែលបានបង្កើតសាលានិងរួមផ្សំជាមួយនឹងការយកចិត្តទុកដាក់មកលើពួកខ្ញុំហើយពួកខ្ញុំក៏សូមអរគុណដល់លោកគ្រូនិងគ្រូទាំងអស់ដែលបានធ្វើដូចជាមេដាបេដាសិស្សជាដើមជាចុងក្រោយខ្ញុំក្នុងនាមខ្ញុំតំណាងសិស្ស12ទាំងអស់សូមបដិញ្ញាចិត្តថានឹងខិតខំធ្វើយ៉ាងណាដើម្បីសិស្សរួមសាលាជាមួយគ្នាដើម្បីច្រៀងនៅបទចម្រៀងGoodbye High School មានន័យថាលាហើយវិទ្យាល័យសូមគោរពជើញGoodbye
បទចម្រៀងគឺបាយ High School ដល់ពីរោះព្រមទាំងប្រកបដោយអត្ថន័យដែលបង្ហាញអំពីការនឹកស្រណោះនៅស្ថាប័ននៃសាលាដែលបានផ្ដល់នៅចំណេះវិជ្ជាដែលពួកគាត់បានសិក្សាអស់រយៈពេលមួយរយៈកន្លងមករហូតដល់ចប់ការទី2กันដល់សូមមុនសូមចូលទៅក្រោមហើយក៏សូមបែដីបាទចូលគុំចិត្តអស់នៅលោកគ្រូថ្នាក់ទី12បាទដើម្បីយើងផតរូបអនុស្សាវរីយ៍ទាំងអស់គ្នាបាទហើយជាបន្តទៀតនេះសូមបងប្អូនហួតតែបញ្ញាបាទសូមបងប្អូនឡើងមកទទួលបានសរសើរចាជាបន្តសូមអញ្ជើញបងស្រីទទួលនៅវិញ្ញាបនបត្រនិងក៏បានសរសើរហ្នឹងក៏សូមអញ្ជើញឡើងថតទីទៅជាមួយពួកគាត់ចាជាបន្តសូមបងប្អូនពុទ្ធភិក្សេនាបាទជាបន្តទៀតសូមបងប្អូនភូតិគីមួយពីរមើលមកនេះអូនមើលនេះអូនមើលមកនេះចាបើសិនអាណាព្យាបាលបេដាសិស្សបើមានកូនខ្លាចទៅលើញ៉ាំអត់លោកវិស័យណាអញ្ជើញទៅថតរូបទុកជាវិសាវិញជាមួយនឹងកូនលោកវិស័យបានចាសូមគោរពអញ្ជើញចាសៃហោបាទសូមបានលើហើយសូមឡើងមកលោកការទទួលបានសរសើរពីលោកយល់ដូចមួយលេខបងសំឡាងមកខាងលើបងដូចមួយលេខបាទបងដូចមួយលេខឡើងមកខាងលើបាទបងដូចមួយលេខបងដូចមួយលេខបាទសូមចេញមកខាងមុខ